ពីផាឡូចាក់ក្រោមអាយ៉ាទាញឲ្យទាពីផាឡូចាក់ក្រោមអាយ៉ាទាញឲ្យទាពីផាឡូចាក់ក្រោមអាយ៉ាទាញឲ្យទារីភូមិហងពាក់ខ្សែវត្តមួយឆ្នាំហើយ gầnដល់ពេលដែលត្រូវកីឡាករបរទេសមកដណ្ដើមហើយហើយចាំមើលថាការប្រកួតយ៉ាងណាការប្រកួតមានចំនួន3ទឹកទៅលើសង្វៀន Dragon ទឹកខ្មែររបស់យើងពាក់ឆ្វេងរបស់អាម៉ូរីនចាក់ក្រោមមកជើងសងស្ដាំវិញពីកីឡាករផូឡូបាទផូឡូមីឡូបាទយ៉ាតាមរបស់ផូឡូឆ្វេងរបស់អេអាម៉ូរីនអត់ត្រូវបាទកម្ពស់ស្រៀងគ្នាបាទខាងប៉ុកទីកា1ម៉ែត្រ78ឯអាម៉ូរីន1ម៉ែត្រ82បាទខុសមានតិចទេមិនអីទេស៊ីសងនេះបាទឆ្វេងមកជើងរបស់ផូឡូបាទសាច់តំងតំងមកបាទសាច់បាទយើងក៏ហំគេក៏ហំដែរចាក់ក្រោមរបស់អាមេរិកអីយ៉ាចង់អត់ស្រួលចាក់ជើងក្រោមបាញ់មិញចង់លើកឆ្វេងសងវិញពីផូឡូកីឡាករប៉ុកទីកាល់ចាក់ឆ្វេងរបស់អាមេរិកអាមេរិកកំពុងតែសម្លក់សម្លឹងពោះទឹករបស់ផូឡូសង្ស័យកន្លែងនេះថាកន្លែងចូលជង្គង់របស់គាត់ហើយហេស្ដាំមកជើងអូយបាទចូលពេញកញ្ចក់មាត់ណាស់ចាក់ក្រោមមកជើងនេះតិចផុតលុកឆ្វេងរបស់ផូឡូអាមេរិកមួយមួយចាក់ក្រោមរបស់ផូឡូទុកឆ្វេងរបស់ផូឡូយកដៃรับជាប់ពីអាមេរិកចាក់ក្រោមសងវិញពីអាមេរិកបាទក្រហមហើយជើងផូឡូខាងឆ្វេងចាប់ផ្ដើមក្រហមជាប់បដាបដាបាទអាមេរិកអាមេរិកបោះជំនាញជើងខ្សែមួយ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 បាទកំពុងរកឱកាសរាក់ឆ្វេងរបស់ផាឡូឆ្វេងរបស់ផាឡូនេះឆ្វេងរបស់នេះចាក់ក្រោមមកជើងទៀតបាទតេះជើងក្រោមមើលចង់ដឹងថាជើងផាឡូហ្នឹងរឹងមាំអត់ចាក់ក្រោមមកជើងទៀតបាទចាក់អាយ៉ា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 បាទចង់ចេញអាការអើចង់ចេញអាការអើឆ្វេងរបស់ផាឡូផាឡូសងវិញផាឡូបិទជើងឆ្វេងបានអត់ទេអាអាមរិនឃើញកន្លែងយើងទៅលើហើយចាក់ក្រោមមកជើងនេះចង់ទាញចង់ទាញម្ដងម្ដងអាហើយអាស្នាមរបស់ផាឡូបដៃផាឡូថាអីទេខ្ញុំធំមកចាក់ក្រោមជើងនេះចាក់ក្រោមមកជើងនេះអូអាយ៉ាយ៉ាយ៉ាអរេអរេចំប្រអប់លេងទេបាទបាទហើយទៀតយ៉ាក្រោមរបស់ផាឡូឆ្វេងរបស់ផាឡូបាទព្យាយាមទាត់ចូលកញ្ចឹងកអាមេរិនតែអាមេរិនបិទជាប់ល្អណាស់អាមេរិនកັບតម្លៃក្រុមសងឆ្វេងរបស់ផាឡូវិញបាទចាក់ក្រោមរបស់អាមេរិនចូលណែនណាស់បាទជង្គង់បោះជង្គង់នេះចេញហើយចេញហើយជង្គង់ទឹកចេញហើយវាស្លាប់ជើងបាក់ជើងបាក់ជើងចូលកញ្ចឹងបាទ four, បាទ five, six, seven, eight ចប់ទឹកទី1 ចាប់ទឹកល្មមអាមកជើងមិញអាចូលបាទទឹកទី2សម្រាប់អេអាមេរិនមកផ្ដាច់បានឬក៏មិនបានចាំមើលមើលខាងប៉ុលទីកាផូឡូមីឡូប្រយ៉ាហើយពេលនេះបាទអាមេរិនជាយាមមកទាត់ជើងក្រោមទៅដែរទាត់ស្ដាំពីផូឡូចាក់ក្រោមអាយ៉ាទាញឲ្យទាត់ You the one, two, ជើងនេះគេថាចេញតែពីតិចមួយ four, five, រីក្បាលទៅ seven, eight, nine, ចាប់ហើយកាន់ក្បាល បាទអូមកថ្ងៃនេះបាទអាមេរិនបាទការការពារខ្សែក្រវ៉ាត់របស់អេអាមេរិនភូតបលបាទជាមួយនឹងកីឡាករបាទពីដើមប៉ុរទុយហ្គាល់បាទប៉ូឡូបាទការបច្ចេកទេសប្រកាសលទ្ធផល បាទសូមអរគុណកីឡាករបង្គោលក្រហមអេអាហ្វ្រិកគឺបោកទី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 ដែលកីឡាករ